Hello ពួកម៉ាក់ this one គេហៅថាត្រីចាបណាអឺមពេលដែលយើងទិញយើងឲ្យគេធ្វើចឹងឲ្យទៅព្រោះអីយើងដឹងថាយើងអត់ចេះធ្វើត្រី okay លាងវាស្អាតមកតែសម្រាប់មីវាច្រើនពេកសូមមីកាត់វាមកកណាត់ចៀនមកកណាត់ស្ងោរជ្រក់ I think this after យើងកាត់វាអឺខ្ញុំស្ងោរជ្រក់តានេះមួយជាមួយណានេះមួយដោយសារធម្មតាយើងអត់ចេះញ៉ាំត្រីស្ងោរអីចឹងណានិយាយទៅមិនសូវចិត្តត្រីទេអញ្ចឹងបើចៀនវា better than this two ចៀនឥឡូវមកដឹងពីរបៀបប្រឡាក់សាច់ត្រីណា okay អំបិលដាក់ប៉ុណ្នេះបានហើយក៏ប៉ុន្តែខ្ញុំគាត់ដឹងដែរខ្ញុំចេះដាក់ដាក់ទៅដឹងឆ្ងាញ់អត់ទេ Let's see the moment. បន្ទាប់មកយើងធ្វើដាក់ការដាក់ស្ករដឹងដាក់ប៉ុណ្ណានេះជួយដាក់មកលព្រីនេះ okay, let's go. នេះវាច្រើននេះដាក់បន្ទាប់មកយើងដាក់អូរ៉ូឌីរ៉ូឌីយើងដាក់ច្រើនតិចនេះដោយសារត្រីយើងវាឆ្ងាញ់ដោយសាររ៉ូឌីនេះជុំតិចប្រៃវិញមកល្មមមកសប់ត្រីចឹងទៅ and then យើងប្រឡាក់នេះអាត្រីខ្ញុំមួយកំណាត់ថ្ងៃមុនចូលប្រាប់ពីរបៀបធ្វើណាមកកង់ហ្នឹងឯងមិនចេះញ៉ាំត្រីក្នុងហ្នឹងខំថតវីដេអូឡើងមួយថ្ងៃភ្លេចជួយ record ស្ងោរជ្រក់ត្រីអាត្រីជាងមុននៅសល់ Yes លើកទី1នេះអូ this one is actually ទឹកត្រី